ជំរាបសួរបងប្អូនវីដេអូខ្លីនេះខ្ញុំនឹងនិយាយអំពីសាលាភូមិន្ទរដ្ឋបាលមែនតើទៅខ្ញុំបានផុសវីដេអូមួយដែលខ្ញុំនិយាយអំពីបទពិសោធន៍របស់ខ្ញុំរៀននៅសាលាភូមិន្ទរដ្ឋបាលក៏ដូចជារបៀបត្រៀមដើម្បីប្រឡងចូលហើយក៏មានបងប្អូនយើងច្រើនបានឆាតមកសួរខ្ញុំហើយសំណួរពួកគាត់ស្តៀងគ្នាដូច្នេះខ្ញុំគិតថាខ្ញុំធ្វើវីដេអូខ្លីមួយទៅដើម្បីឲ្យពួកគាត់អាចចូលមើលអាចស្វែងយល់បានខ្លះអញ្ចឹងវីដេអូនេះខ្ញុំនឹងនិយាយអំពីពីររឿងនៅក្នុងសាលាភូមិន្ទរដ្ឋបាលតើរឿងទី1គឺខ្ញុំនឹងនិយាយថាតើអីទៅជាសាលាភូមិន្ទរដ្ឋបាលហើយមួយទៀតតើនរណាគាត់អាចប្រឡងឬក៏ដើម្បីចូលរៀនហ្នឹងតើយើងត្រូវមានលក្ខណៈសម្បត្តិអីខ្លះអញ្ចឹងមានបងប្អូនយើងមួយចំនួនគាត់អត់ទាន់ស្គាល់ថាអីទៅជាសាលាភូមិន្ទរដ្ឋបាលនោះទេអញ្ចឹងខ្ញុំចង់ឆ្លើយជូនយ៉ាងខ្លីថាសាលាភូមិន្ទរដ្ឋបាលវាមិនមែនដូចនឹងសាកលវិទ្យាល័យទេពលគឺសាលាភូមិន្ទរដ្ឋបាលវាជាគ្រឹះស្ថានសាធារណៈដែលមានកេបេសកកម្មជាចម្បងមួយចំនួនឧទាហរណ៍ថាការជ្រើសរើសសិស្សមន្ត្រីដើម្បីចូលរៀនហើយមួយទៀតគឺការផ្ដល់នៅការបដិបដាទៅដល់មន្ត្រីរាជការស្រាប់បើយើងនិយាយខ្លីទៅជាសាលាសម្រាប់បរិញ្ញាមន្ត្រីរាជការនិងជ្រើសរើសមន្ត្រីរាជការហើយក៏សាលាក៏មានការរៀបចំវគ្គខ្លីៗបដិបដាជាពិសេសប្រធានបទពាក់ព័ន្ធនឹងវិស័យសាធារណៈផងដែរអញ្ចឹងវាមិនមែនជាសាកលវិទ្យាល័យដែលមនុស្សគ្រប់គ្នាអាចចូលរៀនបានពលគឺតម្រូវឲ្យមានការប្រឡងប្រជែងយ៉ាងតឹងរ៉ឹងមួយអញ្ចឹងខ្ញុំគិតថាខ្ញុំនិយាយប៉ុណ្ណឹងដើម្បីឲ្យបងប្អូនខ្លះដែលអត់ទាន់ស្គាល់អាចស្គាល់ថាតើអ្វីទៅជាសាលាភូមិន្ទរដ្ឋបាលហើយពាក់ព័ន្ធនឹងចំណុចទី2ដែលខ្ញុំចង់និយាយនោះគឺតើនរណាអាចប្រឡងចូលសាលាភូមិន្ទរដ្ឋបាលបានអញ្ចឹងនៅក្នុងដូចខ្ញុំបានជម្រាបជូនបាញ់មិញថានៅសាលាភូមិន្ទរដ្ឋបាលយើងមានវគ្គសិក្សាច្រើនផ្សេងគ្នាដូច្នេះខ្ញុំសូមបែងចែកជា2ចុះថាវគ្គសម្រាប់សាធារណជនទូទៅដែលគាត់មិនមែនជាមន្ត្រីរាជការហើយមួយទៀតគឺសម្រាប់អ្នកដែលជាមន្ត្រីរាជការស្រាប់ដែលគេហៅថាវគ្គបណ្ដុះបណ្ដាលដំបូងហើយមួយទៀតគឺវគ្គបណ្ដុះបណ្ដាលបន្តអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំសូមនិយាយតែទៅលើការបណ្ដុះបណ្ដាលដំបូងនេះការបណ្ដុះបណ្ដាលដំបូងហ្នឹងគឺសំដៅលើការបណ្ដុះបណ្ដាលមន្ត្រីថ្មីដែលគាត់ទៅប្រឡងជាប់ហើយនៅទីនេះគឺសាលានៅក្នុងកម្មវិធីរបស់សាលាគឺមាន2កម្មវិធីធំគឺគេហៅថាកម្មវិធីសិក្សាសិស្សមន្ត្រីជាន់ខ្ពស់មួយទៀតគឺការសិក្សាសិស្សមន្ត្រីក្រមការដោយសម្រាប់ខ្ញុំជាអតីតសិស្សដែលសិក្សាវគ្គសិស្សមន្ត្រីជាន់ខ្ពស់អញ្ចឹងខ្ញុំសូមនិយាយត្រួសអំពីតើនរណាអាចប្រឡងចូលសាលាភូមិន្ទរដ្ឋបាលបានអញ្ចឹងខ្ញុំសូមនិយាយចាប់ផ្ដើមពីសិស្សមន្ត្រីជាន់ខ្ពស់វគ្គសិស្សមន្ត្រីជាន់ខ្ពស់វគ្គសិស្សមន្ត្រីជាន់ខ្ពស់គឺសាធារណជនទូទៅរួមទាំងមន្ត្រីរាជការផងដែរគាត់អាចប្រឡងបានបើសិនណាគាត់បំពេញលក្ខខណ្ឌមួយចំនួនឧទាហរណ៍ខ្ញុំរាប់ត្រួសគឺគាត់ត្រូវតែបញ្ចប់កម្រិតសញ្ញាបត្រយ៉ាងតិចណាស់ថ្នាក់បញ្ញាបត្រទៅឬក៏សញ្ញាបត្រដែលមានតម្លៃស្មើបានន័យថាគាត់តើគាត់មានសញ្ញាបត្រគាត់រៀនចប់សាកលវិទ្យាល័យ4ឆ្នាំទើបគាត់មានសិទ្ធិប្រឡងចូលផ្ទុយទៅវិញសម្រាប់វគ្គសិស្សមន្ត្រីក្រមការគឺសម្រាប់បេក្ខជនដែលប្រឡងចូលនោះគឺគាត់មានកម្រិតវប្បធម៌យ៉ាងតិចគឺបាក់ឌុបបូក2បើគាត់ជានិស្សិតនៅសាកលវិទ្យាល័យគាត់ត្រូវតែបានបញ្ចប់ឋានៈនៅសាកលវិទ្យាល័យហ្នឹងឆ្នាំទី2រួចអានេះខ្ញុំនិយាយលក្ខខណ្ឌចាំបាច់មួយចំនួនហើយនឹងមានលក្ខខណ្ឌផ្សេងដូចជាអាយុដូចជាអីអញ្ចឹងអាហ្នឹងបងប្អូនអាចស្រាវជ្រាវបន្ថែមពេលដែលគេប្រឡងអីហ្នឹងគឺគេនឹងមានប្រសេលម្អិតដូច្នេះសរុបមកខ្ញុំមានតែប៉ុណ្ណឹងទី1ខ្ញុំចង់សង្ខេបមកវិញខ្ញុំចង់បញ្ជាក់ថាសាលាភូមិន្ទរដ្ឋបាលមិនមែនជាសាកលវិទ្យាល័យទេវាគឺជាគ្រឹះស្ថានបណ្ដុះបណ្ដាលសាធារណៈហើយរាល់ថ្ងៃចំណុះឲ្យក្រសួងមុខងារសាធារណៈហើយមានបេសកកម្មចម្បងហ្នឹងគឺបរិញ្ញាខ្ញុំប្រាប់ពាក្យបរិញ្ញាអញ្ចឹងចុះមន្ត្រីថ្មីនិងមន្ត្រីរាជការដែលគាត់នៅក្នុងតំណែងឬតួនាទីស្រាប់
ហើយដើម្បីប្រឡងចូលសាលាភូមិន្ទរដ្ឋបាលហ្នឹងគឺមានលក្ខខណ្ឌផ្សេងៗហើយបងប្អូនអាចស្រាវជ្រាវខ្លួនឯងបានបន្ថែមយើងមានលិខិតបទដ្ឋានមួយចំនួនដែលពាក់ព័ន្ធនឹងសាលាភូមិន្ទរដ្ឋបាលខ្ញុំឧទាហរណ៍ដូចជាបរិយាក្រឹត្យស្តីពីការរៀបចំនិងការពិតទៅរបស់សាលាហើយមួយទៀតគឺអនុក្រឹត្យស្តីពីលក្ខខណ្ឌទៅការរបស់សាលាអញ្ចឹងបងប្អូនអាចបើសិនជាចាប់អារម្មណ៍អាចចូលទៅស្រាវជ្រាវបន្ថែមព្រោះខ្ញុំមិនអាចបញ្យល់អស់នៅក្នុងវីដេអូខ្លីមួយនេះទេហើយសង្ឃឹមថាវីដេអូខ្លីនេះបានជាប្រយោជន៍ខ្លះជាពិសេសសម្រាប់អ្នកដែលមិនទាន់ស្គាល់សាលាភូមិន្ទរដ្ឋបាលជាអីបាទខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងបាទសូមអរគុណ